បាទគ្នាខ្ញុំ8នាក់9តោទៅមុខទៀតហើយតែឥឡូវមកអត់ទាន់គ្រប់គ្នាទេចាប់បានមក1 2 3 4បុកខ្ញុំ5តែ8នាក់9តោនៅដដែលគេអូគេទេពីណាមកតោហ្នឹងត្រូវឆ្លៃគេលួយបាញ់ធ្វើច្រើនទៅជួយស្ដាយបញ្ហាទុកខបានផយជួយជួយឆ្លៃវាមិនដឹងហើយអោបិទជើងទៅជើងឡែងឲ្យកោចាំមិនបាត់ទេបាញ់ចាំI'm sorry.
Cùng chút mọi chút tỏa ba. Ok mà nó phát ta bất nhờ trăm thao đủ có để trong mang ngay lịch ta. Chưa mưa này sẽ nghe nhau mà bảy niệm bốn tổ. Thank you.
บ้าใจลุบบ้าใจยุ่งเลยเสียเจริญบัวบัว